ការបញ្យលអំពីអ្នកជំនាញផ្នែកបណ្ដុះបណ្ដាលទៅលើកុមារអូទីសឹមបារយៈពេលជាច្រើនឆ្នាំតាមរយៈបទពិសោធន៍នេះលោកក៏បានបញ្យលទៅកាន់អាណាព្យាបាលដោយបង្ហាញពីសញ្ញាមួយចំនួនដែលបញ្ជាក់ថាកុមារអាចនឹងមានអូទីសឹមដែលបញ្ហាអូទីសឹមនេះគឺជាក្តីកង្វល់សំខាន់សម្រាប់អាណាព្យាបាលនៅក្នុងពេលបច្ចុប្បន្នអាណាព្យាបាលមានភាពចាំបាច់ត្រូវតាមដាននៅរាល់គ្រប់សកម្មភាពតាមដាននៅសញ្ញាព្រមានចំនួន7និងសញ្ញាដែលអាចបង្ហាញថាកូនអាចមានបញ្ហាអូទីសឹមតាមរយៈការតាមដានសម្គាល់ត្រូវធ្វើឡើងនៅពេលដែលកូនស្ថិតនៅក្នុងចន្លោះអាយុចាប់តែពី24ខែរហូតដល់36ខែនេះជាការបញ្ជាក់របស់លោកច័ន្ទសរិននាយកវិទ្យាល័យអប់រំពិសេសក្រុងតាខ្មៅអញ្ចឹងក្រោយសម្គាល់ឃើញសញ្ញាទាំងអស់នោះលោកក៏បានណែនាំឲ្យអាណាព្យាបាលត្រូវជូនកូនទៅពិនិត្យពិគ្រោះជាមួយនឹងវេជ្ជបណ្ឌិតជំនាញលោកថាអាណាព្យាបាលអាចជូនកូនទៅពិនិត្យនៅមន្ទីរពេទ្យកុមារជាតិនិងអង្គការការីតាស់ដែលស្ថិតនៅក្នុងមន្ទីរពេទ្យជ័យជំនះក្រុងតាខ្មៅខេត្តកណ្ដាលទូរទស្សនិកជនតទៅនេះសូមស្ដាប់នៅការលើកឡើងនឹងការបញ្យលពីលោកច័ន្ទសរិនអ្នកដែលមានបទពិសោធន៍ជាច្រើនឆ្នាំនៅក្នុងការបណ្ដុះបណ្ដាលកុមារមានអូទីសឹមជាបឋមខ្ញុំបាទសូមជំរាបសួរពុកម៉ែបងប្អូនទាំងអស់មុននឹងខ្ញុំចង់ជំរាបជូនអំពីសញ្ញាព្រមានគឺខ្ញុំចង់ជំរាបជូនថាកន្លងទៅមានអាណាព្យាបាលមានសាធារណជនគាត់និយាយពីអូទីសឹមថាជំងឺអញ្ចឹងខ្ញុំសូមកែពាក្យថាសូមកំប្រាប់ពីជំងឺយើងហៅថាកូម៉ាដែលមានអូទីសឹមខ្ញុំចង់ជម្រាបជូនចំណុចសំខាន់ចំនួន7ដែលជាសញ្ញាព្រមានដែលអ្នកអាណាព្យាបាលគួរតែយកចិត្តដាក់បាទទី1គឺកូម៉ានេះគឺមានរោគសញ្ញាមិននិយាយស្ដីបាទឬយឺតយ៉ាវក្នុងការនិយាយនៅក្នុងចន្លោះពេលដែលគាត់មានអាយុរវាង24 36ខែក្នុងរង្វង់អាយុនេះគឺជាដើមចមនៃការលូតលាស់របស់កូម៉ាលើការនិយាយអញ្ចឹងប្រសិនបើគាត់មិននិយាយស្ដីឬគឺជាចាស់ក្នុងការនិយាយក្នុងរយៈពេល24-36ខែហ្នឹងអ្នកអាណាព្យាបាលគួរកត់សម្គាល់ចំណុចទី1ដែលយើងសញ្ញាព្រមានទី1សញ្ញាព្រមានទី2គឺកុមារមានបញ្ហាផ្នែកអារម្មណ៍ហើយគាត់កម្របំផុតក្នុងការយល់អារម្មណ៍អ្នកដទៃមានថាគាត់មិនយល់អារម្មណ៍អ្នកដទៃណាមួយនៅក្បែរគាត់ទេគាត់យល់តែអារម្មណ៍ខ្លួនឯងទេអញ្ចឹងសញ្ញានេះគឺជាសញ្ញាព្រមានទី2ដែលអ្នកអាណាព្យាបាលគួរតែចាប់អារម្មណ៍សញ្ញាព្រមានទី3គឺពាក់ព័ន្ធទៅនឹងកុមារសម្ដែងចេញនៅសកម្មភាពដដែលដែរដូចជាយោទៅមុខយោទៅក្រោយបង្វិលខ្លួនជួនកាលគាត់ក៏លាស់ចុងដៃបាទជួនកាលក៏ដើរចុងជើងជួនកាលគាត់ចាក់ទឹកពីកែមួយទៅកែមួយឬក៏សកម្មភាពណាមួយដែលគាត់ធ្វើដំណើរដដែលដដែលជារាល់ថ្ងៃអញ្ចឹងសញ្ញាព្រមានទី3នេះអាណាព្យាបាលគួរតែចាប់អារម្មណ៍ឲ្យបានលម្អិតថាតើកូនរបស់យើងប្រៀបធៀបនឹងកូនអ្នកដទៃនឹងគឺខុសគ្នាឡើយណាសញ្ញាព្រមានទី3ហើយយើងកំពុងអាចធ្វើការសន្និដ្ឋានយើងបែរទៅលើសញ្ញាព្រមានទី4គឺពាក់ព័ន្ធនឹងកុមារមួយចំនួនហ្នឹងគឺមិនពេញចិត្តនឹងការអោបថើបគាត់ទេបាទជាការអោបគាត់ក៏គាត់មិនទៅពេញចិត្តជាការចាប់ដៃគាត់ក៏គាត់មិនពេញចិត្តជាពិសេសមនុស្សថ្មីដែលទើបស្គាល់អញ្ចឹងកុមារអូទីសឹមភីច្រើននៅពេលដែលមនុស្សថ្មីមកក្បែរគាត់គឺគាត់នឹងកម្រនឹងអនុញ្ញាតឲ្យយើងកាន់ដៃគាត់ថើបគាត់អោបគាត់គឺមិនងាយទេបាទនេះហើយបានជារស់តាតែគាត់ស្គាល់យើងសិនហើយអាចប៉ះពាល់បានអញ្ចឹងចំណុចសំខាន់សញ្ញាព្រមាននេះគឺបង្ហាញថាគាត់មិនទៅអនុញ្ញាតឲ្យអ្នកណាដែលមកប៉ះពាល់គាត់ទេជាសិនថ្មីតែម្ដងអញ្ចឹងនៅពេលឃើញសញ្ញាទី4នេះយើងអាចអាណាព្យាបាលកត់សម្គាល់ហើយយើងត្រឡប់មើលសញ្ញាទី5សញ្ញាទី5គឺចំណុចពិសេសមែនតើគឺជាកុមារមានការតំណាក់តំណងភ្នែកតិចតួចឬគ្មានសោះនៅពេលនិយាយចំមុខយើងឧទាហរណ៍ថាយើងហៅគាត់ចំណុចណាមួយហៅឈ្មោះគាត់ប៉ុន្តែគាត់អាចស្ដាប់យើង
រួចពីហើយគាត់ប៉ុន្តែភ្នែកគាត់គាត់ដៀងទៅរកកន្លែងផ្សេងគាត់អត់មើលមុខចំយើងទេទោះបីជាការនិយាយជាមួយយើងក្តីទោះបីជាកម្មភាពឆ្លើយតបរបស់យើងក្តីប៉ុន្តែគាត់មិនមើលចំមុខយើងទេអញ្ចឹងនេះជាសញ្ញាសំខាន់ដែលអាណាព្យាបាលគួរចាប់រំចំណុចសំខាន់ចំណុចទី6គឺសញ្ញាព្រមានគុណដែរគឺពាក់ព័ន្ធទៅនឹងការចំណាប់អារម្មណ៍នេះថាគាត់ខ្វះចំណាប់អារម្មណ៍ទៅលើតរិះនងមិត្តភ័ក្តិជំនាញខ្លួនមានថាគាត់ចូលចិត្តនៅម្នាក់ឯងបាទហើយជីវិតគាត់បានផ្ដាច់ចេញពីសង្គមគ្រួសារនិងសង្គមជាតិគាត់ដូចជាជីវិតដូចជាកោះនៅកោះមួយម្នាក់ឯងចឹងគាត់អត់ទៅចាប់អារម្មណ៍អ្នកណាមួយនៅក្បែរគាត់ចូលចិត្តស្ងប់ស្ងាត់តែម្នាក់ឯងមិនចូលចិត្តអ្នកណាមួយសំខាន់គាត់ទេហើយបើលេងក៏ចូលចិត្តលេងម្នាក់ឯងដែរនេះជាសញ្ញាពមានទី6ដែលអាណាព្យាបាលគួរចាប់អារម្មណ៍សំខាន់ចំណុចចុងក្រោយគឺជាចំណុចសំខាន់ដែលអាណាព្យាបាលគួរកត់សម្គាល់គឺសញ្ញាពមានទី7គឺគាត់ចូលចិត្តយំស្រែកបាទបោកប្រាស់ប្រតិកម្មនឹងពន្លឺជួនកាលប្រតិកម្មនឹងសំឡេងជួនកាលប្រតិកម្មនឹងក្លិនជួនកាលប្រតិកម្មនឹងកម្ដៅរត់ចុះរត់ឡើងហើយនៅមិនស្ងៀមទេហើយជាពិសេសគាត់មានបញ្ហានៅពេលគាត់គេងឬក៏មានបញ្ហានៅគេងញ៉ាំបាយបញ្ហានេះគឺធ្វើឲ្យពុកម្ដាយមានការលំបាកខ្លាំងមែនទែនគឺព្រួយបារម្ភតែម្ដងអញ្ចឹងបើសិនបើសញ្ញាព្រមានទាំង7នេះបើសិនជាលោកស្រីឃើញមានថាសញ្ញានឹងកំណត់មានហើយគួរតែអាណាព្យាបាលរស់រានទៅលោកអ្នកជំនាញដើម្បីធ្វើការរោគវិនិច្ឆ័យឡើងវិញថាតើគោលលោកអ្នកថត់នៅកន្លោះណាជាគោលការណ៍ខ្ញុំដែលខ្ញុំទៅរៀននៅប្រទេសអាមេរិកឬជប៉ុនអូស្ត្រាលីបានបញ្ជាក់ថាចន្លោះអាយុដែលឆ្លងផុតគឺចន្លោះ24ខែទៅ36ខែគឺចន្លោះនេះគឺជាពេលវេលាល្អបំផុតក្នុងការអាណាព្យាបាលធ្វើការតាមដានហើយការតាមដានមួយទៀតជារឿងមួយជាស្ដាយឧទាហរណ៍ថាយើងអាចប្រៀបធៀបនឹងឧទាហរណ៍ដល់កូនយើងមានកូន2នាក់ទីហោកូនបងអត់អីកូនប្អូនមានបញ្ហាអញ្ចឹងធ្វើការប្រៀបធៀបថាតើជីវិតកូនបងនៅពេលកើតមករយៈពេល24ខែខុសពីជីវិតកូនបងបែបណាអញ្ចឹងចន្លោះល្អបំផុតគឺយកពេល24ខែទៅ36ខែជាពេលវេលាល្អបំផុតក្នុងការអនុវត្តច្បាប់ក្នុងការតាមដានដើម្បីចង់ថាតើកូនលោកអ្នកមានបញ្ហាដែលខុសប្រក្រតីបើសិនបើអនុវត្តច្បាប់រកឃើញសញ្ញាទាំង7ប៉ុន្តែសញ្ញាទាំង2ជាសញ្ញាលម្អិតសញ្ញាដែលធំធំគឺមាន3សញ្ញាធំមាន3អានេះសញ្ញាប្រមានមាន7សញ្ញាធំមាន3ទី1តំណងសង្គមទី2វិបត្តិអាកប្បកិរិយាទី3វិបត្តិភាសាអាហ្នឹងគឺសំខាន់គឺ3ហ្នឹងដែលធំជាងគេប្រសិនបើអាណាព្យាបាលគាត់រកឃើញថាកូនគាត់មានសញ្ញាទាំង7សញ្ញាព្រមានហ្នឹងហើយសញ្ញាធំធំទាំង3ហ្នឹងហើយគាត់កុំធ្វើការកុំតន់អាមានការភ័យខ្លាចកុំតន់អាមានការបារម្ភច្រើនគាត់ត្រូវតែយកកូនទៅជួបអ្នកជំនាញដែលមានឯកទេសដល់បញ្ជាក់បន្តិចដែលមានជំនាញផ្នែកឯកទេសលើអូទីសឹមនៅសក្កមយើងមិនមានច្រើនទេប៉ុន្តែប្រសិនបើគាត់មិនអាចយកគាត់ទៅពេទ្យណាដែលអត់មានជំនាញទេគាត់ត្រូវគាត់យកពេទ្យណាដែលមានជំនាញទៅលើឯកទេសលើការពិនិត្យទៅលើពួកមន្ត្រីលើអូរីសឹមហ្នឹងมันអាចយកទៅពេទ្យធម្មតាបានទេហើយនៅពេលដែលគាត់ទៅដល់ពេទ្យពេទ្យនឹងសួរអំពីចំសញ្ញាអំពីប្រវត្តិរបស់កុមារហ្នឹងអញ្ចឹងនៅពេលនោះពេទ្យជំនាញចិត្តដូចជំនាញនឹងប្រាប់ថាតើគាត់នឹងមានបញ្ហាអីហ្នឹងអញ្ចឹងក្នុងកន្លងនេះគឺត្រូវតែពិនិត្យយកកដាស់ហើយយកទៅជួបបច្ចេកទេសមានជំនាញឲ្យបានលឿនបើតាមដែលអាចទៅបាននៅសុខភ័យយើងបើជាគោលការណ៍នៅតាមមន្ទីរពេទ្យរដ្ឋយើងខ្ញុំបើតាមខ្ញុំដឹងគឺនៅមន្ទីរពេទ្យកុមារជាតិមានផ្នែកជំនាញហ្នឹងផ្នែកសាកត្រីហ្នឹងដូចជាដុកទ័រកៅសបាត់ក៏នៅនឹងដែរហើយមានដុកទ័រមួយចំនួនទៀតប៉ុន្តែរឿងពេទ្យផ្សេងដូចជាមិនទាន់មានទេនៅពេទ្យរស៊ីគឺគេមើលទៅលើកុមារដែលមានបញ្ហាតិចបញ្ញានៅកម្រិតអាយុ18ឆ្នាំឡើងប៉ុន្តែសម្រាប់កូនក្មេងទៅកុមារជាតិបានក្រៅពីពេទ្យកុមារជាតិយើងឃើញមានពេទ្យអង្គការមួយចំនួនដែរដូចជាអង្គការកាលីតាក៏ជាចំណែកមួយក្នុងការធ្វើនៃរោគសញ្ញាដែរនោះនឹងគឺមានដុកទ័រមួយទៀតដុកទ័រនៅផ្នែក UCDC ដែលគាត់មានជំនាញដែរគឺនៅដុកទ័រហុងជាដែលគាត់មានជំនាញឯកទេសទៅលើសាយកាត្រីហ្នឹងគាត់អាចធ្វើការរោគវិនិច្ឆ័យទៅលើកុមារនឹងបានប៉ុន្តែជាគោលការណ៍គឺខ្ញុំសូមឲ្យអ្នកអាណាព្យាបាលទាំងអស់
កុំយកទៅពេទ្យណាដែលអត់មានជំនាញយកពេទ្យណាដែលមានឯកទេសទៅលើការវិភាគតម្លៃទៅលើកុមារឧឌ្ឍសម្បត្តិមិនចឹងទេព័ត៌មានយើងទទួលបានគឺមានការខុសឆ្គងបាទនេះជាការផ្ដល់យោបល់និងបញ្ជូលរួមទាំងការបង្ហាញអំពីបទពិសោធន៍ចែករំលែកទៅដល់អាណាព្យាបាលដោយសារយើងមើលឃើញថាបញ្ហាអូទីសឹមបច្ចុប្បន្ននេះជាក្តីកង្វល់សំខាន់ទៅដល់អាណាព្យាបាលហើយយើងមើលឃើញពីសម័យកាលនៃការវិវត្តកាន់តែខ្លាំងបញ្ហាប្រឈមនៅមួយចំនួនហ្នឹងគឺតែងតែកើតឡើងហើយមិនតែនៅក្នុងប្រទេសកម្ពុជាយើងទេពិភពលោកតែម្ដងពាក់ព័ន្ធទៅនឹងអ្នកជំនាញបានបញ្ជូលអំពីការបង្ហាញនៅសញ្ញាមួយចំនួនដែលយើងអាចសង្កេតទៅលើកូនកូនចាប់ពីក្នុងរង្វង់អាយុចាប់ពី24ខែរហូតដល់36ខែហើយមានអរិយាប័ត្រសកម្មភាពមួយចំនួនបើសិនជាមានការខុសប្រក្រតីនឹងអាចនាំទៅជួបក្រុមគ្រូពេទ្យជំនាញដែលមានប័ណ្ណពិសោធន៍ទៅលើផ្នែកអូទីសឹមនេះបាទ